ដែលអើយចង់ឆ្លាស់កអាចមកកាត់ម៉ូតនេះបាននេះបងប្អូននេះកាត់ឲ្យឃើញថាឆ្លាស់ចឹងហ្មងបងប្អូនម៉ូតសក់នេះផងដែរយើងហៅថាម៉ូតសក់លូកចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងទេសម្រាប់បុរសនារីដែលគាត់អើយស្រឡាញ់សក់វែងវែងហើយគាត់អើយដូចថាគាត់ស្អូសស្អាប់ណាផ្នែកកញ្ចឹងកគឺគាត់អាចមកទទួលសេវាកម្មកាត់អើយផ្នែកសក់លូកបានបងប្អូននេះថាម៉ូតសក់នេះឃើញថាកាត់ឲ្យឃើញថាសង្ហាជាជាហ្មងបងប្អូនហើយយើងកាត់ឲ្យយើងបន្ថែមពីឈ្នួលឲ្យគាត់ចឹងណាបងប្អូនឃើញថាបន្ថែមភាពស្រស់សង្ហាទ្វេដងចឹងបងប្អូនហ្នឹងហើយតនេះដែលស្រឡាញ់ ផ្នែកចឹងកសាឡាសាឡាអាចមកកាត់ម៉ូតនេះបានបងប្អូនគេហៅថាម៉ូតសក់លូកចឹងណាហ្នឹងហើយមិនថាបុរសនារីមិនថាបុរសនារីដែលគាត់អើយសក់ទុកសក់វិញវិញក្រាស់ក្រាស់ចឹងទៅតែគាត់ស្អូសស្អាតផ្នែកកញ្ចឹងកគឺអាចមកកាត់ម៉ូតនេះបានបងប្អូនកាត់ឲ្យឃើញថាសង្ហាហ្មងបងប្អូនស្លាស់បែប style ម៉ូតហ្នឹងឃើញថាស្អាតមែនទេបងប្អូនយើងជួងយើងចងក្បួយទៅលើក៏បានដែរចឹងណាបងប្អូនកាត់ឲ្យឃើញថាអេហ្មងបងប្អូនអាចមកសាកកាត់បានបងប្អូនអើយឥឡូវម៉ូតសក់ដែលយើងកាត់ឲ្យឃើញថារៀបរយណាបងប្អូនឃើញថាសង្ហាមែនទេតែម្ដងបងប្អូនតែ បញ្ជាក់អើយតនេះគឺដំបងឡើយថាដាក់ឆ្នោតពីរដល់ពេលសួរចាស់សួរឡើងភ្ញៀវគាត់ថាស្ទាវពេកមិនបាច់ដាក់ទេឥឡូវ ឥឡូវយើងយកប៉ុណ្្នឹងហើយឃើញថានេះឃើញថាស្រឡះមែនទេស្រាលមែនទេឃើញណាស្អាតមែនទេបងប្អូននេះអញ្ចឹងទេមួយមួយដែលមានសក់វែងវែងអាចមកកាត់មុននេះបានបងប្អូនកាត់ហើយឃើញថាសង្ហាជាជាអញ្ចឹងហ្មង។